ចាស់សូមជំរាបសួរបងប្អូនទាំងអស់គ្នាសម្រាប់បងដែលចង់បានប្រភេទស្មៅដែលមានអាយុកាលវែងអំបូរស្ដាច់ស្មៅធន់នឹងអាកាសធាតុរាំងបងអាចជ្រើសរើសប្រភេទស្មៅមុំភាសាគីណេបានសម្រាប់ស្មៅនេះដើមវាបែបនេះណាបងទាំងអស់គ្នាមុំភាសាគីណេនេះយើងកាត់ឲ្យលាស់វិញលឿនខ្លាំងមែនតើមិនថាបងចំកោឬក៏ចំកដោបមន់ទាកវីទេសេះជុកព្រៃអីបងអាចដាំប្រភេទស្មៅនេះបានដោយសារស្មៅនេះយើងដាំតែម្ដងគឺយើងប្រមូលផលបានរាប់ឆ្នាំនេះកាត់ឲ្យលាស់វិញមួយវិញទៀតបងអាចបំបាច់ពូជបានទៀតស្មៅនេះគឺល្អខ្លាំងវាធន់នឹងអាកាសធាតុខ្លាំងមែនតើអ្វីដែលសំខាន់នោះយើងដាំហើយយើងប្រមូលផលហើយយើងកាត់ឲ្យដុះលឿនណាអញ្ចឹងបងពុតគង់នៅក្នុងកសិដ្ឋានមិនថាចិញ្ចឹមគោឬក៏ចិញ្ចឹមកវីមន់ទាជុកព្រៃទេជាពិសេសបងដែលចិញ្ចឹមកដោបស៊ីច្រើនអញ្ចឹងបងអាចដាំស្មៅនេះបានណាស្មៅនេះស្លឹកធំដើមវាទន់ល្មមទេហើយអ្វីដែលសំខាន់អាយុកាលវែងបងដាំឲ្យបងប្រមូលផលបានយូរឆ្នាំបើធៀបការចំណាយបងគឺយើងចំណេញច្រើនយើងអត់ចំណាយច្រើនសារទេយើងចំណាយពេលយើងដាំតែដំបូងតែម្ដងគឺយើងប្រមូលផលបានរាប់ឆ្នាំបងទាំងអស់គ្នា